ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំកន្ត្រងដូងខ្ចីនំនេះមិនមែនជានំរបស់ខ្មែរយើងទេគឺជានំរបស់ជនជាតិថៃនៅពេលដែលខ្ញុំទិញម្សៅសណ្តែកនេះមកគឺគេមានភ្ជាប់កូនសៀវភៅតូចមួយដែលមានសរសេរពីរូបមន្តធ្វើនំនេះដូច្នេះហើយខ្ញុំក៏បានសាកល្បងធ្វើតាមរូបមន្តនោះបន្ទាប់ពីធ្វើរួចគឺឃើញថានំនេះមានរសជាតិឆ្ងាញ់អញ្ចឹងខ្ញុំក៏សម្រេចចិត្តលើកយកបង្អែមមួយមុខនេះមកចែករំលែកបងប្អូនដើម្បីឲ្យបងប្អូនអាចសាកល្បងបានដែរតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើនំកន្ត្រងដូងខ្ចីចំណែកឯស្លឹកចេកនេះវិញយើងនឹងយកទៅធ្វើកន្ត្រងឥឡូវនេះយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវយកផ្កាមេអំបៅឬក៏ផ្កាអមតៈនឹងមកត្រាំនៅក្នុងទឹកក្តៅដើម្បីឲ្យវាចេញពណ៌ចំពោះបរិមាណទឹកក្តៅគឺបងប្អូនគ្រាន់តែដាក់មួយកែវពេញចំណែកឯផ្កាវិញយើងគ្រាន់តែចាប់មួយចុបប៉ុណ្ណោះបន្ទាប់មកបងប្អូនអាចទុកទឹកនោះមួយឡែកសិនបានឥឡូវនេះគឺយើងនាំគ្នាយកស្លឹកចេកមករោលភ្លើងដើម្បីឲ្យវាឡើងទន់ស្លឹកចេកនេះមុននឹងបងប្អូនយកវាមកប្រើបងប្អូនត្រូវលាងទឹកឲ្យស្អាតហើយជូតឲ្យស្ងួតសិននៅពេលដែលយើងរោលភ្លើងរួចរាល់ហើយពេលនេះគឺយើងអាចយកវាមកធ្វើកន្ត្រងបានបងប្អូនត្រូវបត់ស្លឹកចេកនោះជា2ជាន់របៀបនៃការធ្វើកន្ត្រងនេះគឺដូចគ្នាទៅនឹងរបៀបធ្វើកន្ត្រងដែលយកទៅដាក់នំជៀលឬក៏នំអាកោត្នោតអញ្ចឹងចានៅពេលដែលយើងតម្រឹមស្លឹកចេកបានស្មើគ្នាហើយពេលនេះគឺយើងអាចចាប់ផ្ដើមបត់បានឥឡូវនេះកន្ត្រងរបស់យើងគឺបានត្រៀមរួចរាល់ហើយអញ្ចឹងយើងនាំគ្នាមកលាយម្សៅដើម្បីធ្វើនំកន្ត្រងដូងខ្ចីជាដំបូងគឺយើងត្រូវចាក់ម្សៅអង្ករដំណើបចំនួន2/3 ខាប់ពេញឬក៏120ក្រាមបន្ទាប់មកគឺជាម្សៅសណ្តែកចំនួន4ស្លាបព្រាបាយពេញឬក៏50ក្រាមរួចហើយគឺជាស្ករសចំនួន4ស្លាបព្រាបាយចាក់គ្រឿងស្ងួតចូលគ្នាអស់ហើយគឺយើងត្រូវច្របល់វាឲ្យវាចូលគ្នាបានសព្វល្អគ្រឿងស្ងួតបានចូលគ្នាសព្វហើយពេលនេះគឺយើងត្រូវចាក់ទឹកស្អាតចំនួន100ក្រាមឬក៏7ស្លាបព្រាបាយរួចហើយគឺជាទឹកខ្ទិះដូងចំនួន90ក្រាមឬក៏6ស្លាបព្រាបាយចាក់រួចហើយគឺយើងត្រូវច្របល់ទឹកខ្ទិះដូងជាមួយនឹងទឹកជាមួយនឹងម្សៅនឹងឲ្យវាចូលគ្នាបន្តិចសិននៅពេលដែលម្សៅបានរលាយនៅក្នុងទឹកខ្ទិះដូងជាមួយនឹងទឹកនឹងហើយពេលនេះគឺយើងអាចបន្ថែមនៅទឹកផ្កាអមតៈចំនួន3ស្លាបព្រាបាយតាមពិតទៅទឹកផ្កាអមតៈនេះគឺមិនមានរសជាតិអ្វីទេក៏ប៉ុន្តែនៅពេលដែលយើងប្រើវាធ្វើឲ្យនំរបស់យើងឡើងពណ៌ខៀវស្អាតចាអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវកូរវារហូតដល់ម្សៅលាយជាមួយនឹងពណ៌នឹងបានសព្វល្អបន្ទាប់ពីម្សៅរបស់យើងបានចូលសព្វជាមួយនឹងពណ៌ទឹកផ្កាអមតៈហើយពេលនេះគឺយើងអាចដាក់សាច់ដូងកោសដែលយើងបានត្រៀមរួចនឹងដាក់ចូលទៅចំពោះសាច់ដូងនេះបងប្អូនអាចដាក់តិចឬច្រើនទៅតាមចំណូលចិត្តបានរួចហើយគឺត្រូវដាក់គ្រាប់ឡុកឆិតចំនួនកន្លះចានឬក៏100ក្រាមបន្ទាប់មកគឺយើងត្រូវច្របល់គ្រឿងទាំងអស់នោះឲ្យចូលគ្នាបានសព្វល្អម្សៅនំរបស់យើងគឺបានត្រៀមរួចរាល់ហើយពេលនេះគឺយើងអាចដួសចូលដាក់ក្នុងកន្ត្រងបាននៅពេលដែលបងប្អូនដួសដាក់ចូលក្នុងកន្ត្រងស្លឹកចេកនេះបងប្អូនដាក់កុំឲ្យពេញពេកព្រោះថានៅពេលដែលយើងយកវាទៅដាក់ចំហុយវានឹងឡើងបន្ថែមទៀត
นมរបស់យើងគឺត្រៀមបានរួចរាល់ហើយអញ្ចឹងមុននឹងយើងយកវាទៅដាក់ចំហុយគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះជាមុនសិនយើងត្រូវដាក់នំនេះចំហុយរយៈពេល50នាទីក៏ប៉ុន្តែប្រសិនបើបងប្អូនធ្វើនំដែលមានរាងតូចជាងនេះគឺបងប្អូនអាចប្រើរយៈពេលខ្លីជាង50នាទីក្រោយមកនំរបស់យើងគឺបានឆ្អិនល្អហើយនំនេះបងប្អូនអាចពិសាវានៅពេលដែលវានៅក្តៅៗឬក៏បងប្អូនអាចយកវាទៅដាក់នៅក្នុងទូទឹកកកសិនក៏បានដែរនំនេះគឺមានរសជាតិផ្អែមល្មមសាច់របស់វាទន់ហើយស្វិតចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺបងប្អូនអាចសរសេរជា comment នៅខាងក្រោមវីដេអូបានជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Somar Fun និងសូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង follow Facebook page ទាំងពីររបស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតអរគុណច្រើនជម្រាបលា